បងប្អូននៅថ្ងៃទី7ធ្នូឆ្នាំ2025ក្រសួងការពារជាតិកម្ពុជាបានបញ្ជាក់ថាយោធាថៃបានបាញ់កំភ្លើងយន្ត B40 និងត្បាល់ចំនួន2លើកចូលមកស្រុកជួមខ្សានខេត្តពើមវិហារអ្វីដែលគួរឲ្យកោតសរសើរនោះគឺកងកម្លាំងកម្ពុជាមិនបានបាញ់តបតសូម្បីតែមួយគ្រាប់ដើម្បីរក្សាសន្តិភាពនិងបានរាយការណ៍ទៅអ្នកសង្កេតការណ៍អាស៊ានភ្លាមៗក្រសួងក៏បានឆ្លាញ់ចោលទាំងស្រុងនៅព័ត៌មានคล้ายៗដែលថាកម្ពុជាកំពុងចល័តរថក្រក់ទៅព្រំដែន ផ្ទុយទៅវិញភាគីថៃបានចោទប្រកាន់ថាកម្ពុជាបាញ់មុននៅតំបន់ភូផាឡេធ្វើឲ្យទាហានថៃពីរនាក់របួសនិងបង្កឲ្យមានការជំលះប្រជាជននៅខេត្តជាប់ព្រំដែនព្រមទាំងប្រកាសដាក់កងទ័ពក្នុងស្ថានភាពប្រុងជើងការបើយ៉ាងវិភាគឲ្យស៊ីជម្រៅរឿងនេះពិតជាគួរឲ្យអស់សំណើចបងប្អូនដែលតាមដានស្ថានភាពពិតជាដឹងថានេះអាចជាល្បិចដដែលៗរបស់ថៃមួយរយៈចុងក្រោយនេះថៃកំពុងរងសម្ពាធយ៉ាងខ្លាំងរាប់តាំងពីគ្រោះទឹកធ្ងន់រហូតដល់ការរៀបចំស៊ីហ្គេមដែលបរាជ័យនិងរងការរិះគន់យ៉ាងចាក់ដៃទាំងក្នុងនិងក្រៅប្រទេសថាធ្វើដោយក្មេងលេងបៃលុកបៃឡដូច្នេះការបង្កើនរឿងនៅព្រំដែននេះអាចគ្រាន់តែជាការបង្វែរការតាមដានដើម្បីឲ្យពលរដ្ឋខ្លួននិងអន្តរជាតិភ្លេចពីរឿងអាម៉ាស់នៃការរៀបចំស៊ីហ្គេមហើយងាកមកខាងសម្បានឹងកម្ពុជាជំនួសវិញដោយយកលេសថារវល់ធ្វើសង្គ្រាមជាពិសេសជំលៀបប្រជាជនចេញពីផ្ទះសម្បែងវាប្រៀបដូចជាសត្វខ្លាខ្លាយសត្វឆ្មាញ់ចឹមតើពួកគេធ្វើបែបនឹងមិនខ្លាចប្រជាជនហត់នឿយទេឬពួកគាត់ទើបទៅជួបគ្រោះទឹកធ្ងន់ហើយឥឡូវមកឲ្យពួកគាត់រត់ចុះរត់ឡើងខ្ញុំគិតថាបើពួកគេយកពេលវេលានឹងទៅជួយប្រជាជនពីគ្រោះទឹកធ្ងន់និងស៊ីហ្គេមទៅវាមិនល្អប្រសើរជាងទេអីមិនបាច់នាំប្រជាជនជំលះចុះឡើងទេកម្ពុជាមិនមែនជាសត្វខ្លាទេកម្ពុជាសត្វឆ្មាតាផតតាំងជាស្ដែងដែលមិនអាចប្រកែកបានកម្ពុជាប្រទេសតូចស្រឡាញ់សន្តិភាពនិងកំពុងខិតខំអភិវឌ្ឍតើយើងចង់បង្ករឿងដើម្បីអ្វីជាក់ស្ដែងនៅថ្ងៃទី7នោះដដែលកម្ពុជាកំពុងរៀបចំព្រឹត្តិការណ៍រត់ម៉ារ៉ាតុងអន្តរជាតិដែលមានមនុស្សចូលរួមជាង16,000នាក់ទាំងភ្ញៀវអន្តរជាតិនិងភ្ញៀវជាតិតើប្រទេសដែលមានគម្រោងទ្វីសង្គ្រាមឯណាទៅរៀបចំកម្មវិធីកីឡាដ៏សប្បាយរីករាយបែបនេះដើម្បីឲ្យភ្ញៀវបរទេសពួកគាត់មានភាពភ័យខ្លាចនោះទេជារួមកម្ពុជានៅតែប្រកាន់ខ្ជាប់នូវភាពអត់ធ្មត់និងដោះស្រាយដោយសន្តិភាពទោះបីជាមានការបង្កហេតុពីខាងក្រៅយ៉ាងណាក៏ដោយមួយវិញទៀតបងប្អូនយើងទៅប៉ះគ្នានឹងលំមឈូបបានហើយឬនៅអាសើចំអស់គេហ្នឹងពួកយើងសប្បាយឬអជាមួយនឹងភាពរងទុក្ខរបស់គេបើថាពួកយើងស្អប់គេណាស់ពួកយើងគុំទៅរវល់ជាមួយគេអីចង់គេស្លាប់រស់យើងគុំទៅឈឺឆ្អាលរឿងគេឬមួយដែលយើងត្រូវធ្វើនោះគឺប្រឹងប្រែងសិក្សារៀនសូត្រប្រឹងប្រែងធ្វើការដើម្បីអភិវឌ្ឍប្រទេសជាតិបើបងប្អូននៅតែធ្វើបែបនេះតើយើងរត់នៅបានសុខទេបើបងប្អូននៅតែឌឺដងឲ្យគេបែបនេះតែគេខឹងគេវាយើងហើយវាមិនខុសនឹងសង្គមយើងជាស្ដែងទេតែឌឺគឺគេវាហើយហើយតែគេវាកុំស្រែកឲ្យបរទេសគេជួយព្រោះតែសប្តាហ៍នេះប្រទេសនីមួយៗគឺមានរឿងដែលត្រូវដោះស្រាយរៀងៗខ្លួនអញ្ចឹងល្មមគិតល្មមកែខ្លួនឃ្លីមមិនដឹងថាត្រូវនិយាយប៉ុន្មានដងទៀត។